អត់ទាន់ទិញរហូតទេនៅទេមានហូបណាប្រាប់តាមអត់ទាន់រៃលុយខ្ញុំ DJ ទេញ៉ាំលឹកមិនអីអត់មានហូបស៊ីបងទៅធ្វើការទៅស្រាប់ទៅគេឲ្យបានផ្លររបស់ទិញហូបស្រាប់មកអញសប្តាហ៍នេះមេគ្រួសារឈឺហើយកាកាមិនប្រងើយទិញសុបយកមកបើបងផ្លេតម៉ងសុបឯងមួយឆ្នាំ10 20រៀលបាត់ហ៎តែ20000ទេសុបអីក៏ថោកណាស់មួយឆ្នាំ20000សុបខ្មងគូប៉ុណ្ណេះអូទិញមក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 អញហត់យកកម្លាំងទេគាត់ឈឺយ៉ាងរហូតដាក់សុបក្តៅក្តៅមានកម្លាំងអីសុបខ្មងគូចាំមើលរសជាតិឆ្ងាញ់យ៉ាងណាបើល្បីថាលោកដាច់យ៉ាងនេះសុបបាយពេញបន្ទប់មួយយប់មួយយប់មានតែសំណើជាមួយនឹងកម្មវិធី168យប់ដៅក្តៅហើយក្តៅដេញលួមកខ្ញុំចោះមកអង្គុយក្រោមហ្នឹងយើក្តៅទៅយើនៅតែយប់យប់ថ្ងៃឡើងថ្ងៃអាទិត្យទៅបានដល់ក្តៅដល់ខ្លាំងមកហ្នឹងរដូវក្តៅបានចូលមកដល់ហើយបងប្អូននៅក្នុងបន្ទប់គេងមិនលក់ឡើយក្តៅអីក្តៅយ៉ាងនេះពាក់មីក្តៅភ្លៀមឆ្នៃផ្លេតរៃលុយគ្នាទិញកង្ហាតោះដេអត់មានហៅគេឡើយហេបានស្គាល់រយៈទាំងហាលហើយស្លាខ្លួនឆ្លាក់ប្រាហើយពួកខ្ញុំនៅក្តៅតដែលហ្នឹងគឺហើយមកពីបាយ៉ាងនេះមានកង្ហាហើយនៅតែជាបញ្ហាចាំមើលតើពាក់មីដោះស្រាយយ៉ាងណាបើដាក់កង្ហាបើហើយហើយបានតែមួយចំហៀងអានេះឃើញវិធីហីខ្សែជូនទស្សនានៅរៀងរាល់ថ្ងៃសុខវេលាម៉ោង9ដល់ម៉ោង10យប់តាមរយៈកញ្ចក់ទូរទស្សន៍ PNN តែមួយគត់កម្មវិធីនេះនាំមកជូនហើយ Yes I can Yes we can បាកាលើពីភេសជ្ជៈបើកម្លាំងត្រូវតរត់ឌីរត់ឌីមិនថែមរសជាតិស្រាយក្លិនឈ្ងុយឆ្ងាញ់ត្រូវការអីទៀតនិយាយអូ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 រ៉ាទេរត់ជាស្រស់ស្រាយបែបធម្មជាតិរសៀលហើយនេះណែទឹកតែត្រឡាចូសភេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតអានឈើអត់ខ្ចប់សម្រាប់គ្រប់ឱកាសស៊ីនរ៉ាមៀនមីឆុងលេខ1របស់ប្រទេសកូរ៉េមីស៊ីនរ៉ាមៀនគ្រាន់តែឮក៏ដឹងថាឆ្ងាញ់ទឹកដោះគោស្រស់ Indomil ផលិតឡើងជាមួយបច្ចេកវិទ្យា NutriKeep ចំអិនម្ហូបក្នុងឱកាសបុណ្យចូលឆ្នាំជាមួយខ្នុរធ្វើឲ្យម្ហូបកាន់តែឈ្ងុយឆ្ងាញ់និងសម្បូរដោយជីវជាតិបកាតែបៃតងពិតៗសម្រាប់អ្នកស្រឡាញ់សុខភាព